بسم الله الرحمن الرحيم الحمد لله الذي هدانا لهذا وما كنا لنهتدي لولا أن هدانا الله أشهد أن لا إله إلا الله وحده لا شريك له وأشهد أن سيدنا وحبيبنا المصطفى محمدا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا أما بعد Alhamdulillah បងប្អូនសាសនិកឥស្លាមជាទីគោរពនិងជាទីរាប់អានថ្ងៃនេះគឺយើងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងpage វេទិកាអប់រំដើម្បីឥស្លាមហើយអ្វីដែលខ្ញុំចង់លើកឡើងនៅថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងកិច្ចសោះដំណើររឿងរបស់នប៊ី2នាក់ណារ៉ាស៊ូល2នាក់ដែលត្រូវជាឪពុកកូននឹងគ្នានោះគឺកិស្សនប៊ីដាវូដអាឡៃសាឡាមនិងកិស្សនប៊ីស៊ូឡៃម៉ានអាឡៃសាឡាមអញ្ចឹងយើងដឹងហើយថាការលើកឡើងនៅកិស្សរឿងនិទានដែលអល់ឡោះស៊ុបហានាហ៊ូតាឡាបានរាយរាប់ប្រាប់យើងនៅក្នុងអល់កុរអានការីមគឺមានអត្ថប្រយោជន៍ច្រើនសម្រាប់យើងជាអ្នកឥស្លាមពិសេសគឺយើងទទួលបាននូវបទពិសោធន៍ណាដែលអល់ឡោះស៊ុបហានាហ៊ូតាឡាប្រាប់យើងនៅក្នុងអល់កុរអានអំពីព្រឹត្តិការណ៍ដែលបានកើតឡើងចំពោះបណ្ដានប៊ីនិងរ៉ាស៊ូលដូចជាអល់ឡោះស៊ុបហានាហ៊ូតាឡាមានបន្ទូលថាហ្វកស៊ុសិលកសសលអលហ៊ុមយតហ្វករូនចូលអ្នកនិទានរឿងប្រាប់គេចុះដើម្បីឲ្យពួកគេចេះពិភាក្សាពិចារណាណាពិចារណាទៅលើអ្វីដែលកើតមានសម្រាប់អ៊ុម៉ាត់មុនហើយអល់ឡោះស៊ុបហានាហ៊ូតាឡាក៏បានមានបន្ទូលផងដែរថាលកតកានហ្វីគិសសិហ៊ីមអ៊ីបរ៉ាតុលលីអ៊ូលីលអលបាបពិតប្រាកដណាស់ណារឿងនិទានរបស់ពួកគេវាជាមេរៀនជាបទពិសោធន៍សម្រាប់អ្នកដែលមានអកលពិចារណាសម្រាប់អ្នកដែលបញ្ញាជនទាំងឡាយអញ្ចឹងនៅថ្ងៃនេះអ៊ីនសាអល់ឡោះយើងមើលថាតើអ្វីខ្លះដែលអល់ឡោះស៊ុបហានាហ៊ូតាឡាចង់បង្ហាញប្រាប់យើងអំពីរឿងតាក់ទងទៅនឹងកិស្សនប៊ីដាវូដហើយនិងនប៊ីស៊ូឡៃម៉ានថាតើហេតុអ្វីបានជាអល់ឡោះស៊ុបហានាហ៊ូតាឡាលើកយកនៅរឿងនិទានរបស់អ្នកទាំងពីរនៅក្នុងអល់កុរអានការីមសម្រាប់អ៊ុម៉ាត់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមធ្វើការឆ្វេងយល់បងប្អូនឥស្លាមជាទីគោរពយើងដឹងហើយថានៅសម័យបុរាណបន្ទាប់ពីនប៊ីមូសាបានទទួលមរណភាពទៅអញ្ចឹងបានូអ៊ីស្រាអែលទាំងអស់បានជួបប្រទះនៅរឿងអាក្រក់កើតឡើងសម្រាប់ពួកគេដោយសារតែមានស្ដេចម្នាក់ឈ្មោះថាយ៉ាលូតដែលពោពេញទៅដោយអហង្ការមានន័យថាកាចសាហាវហើយមិនតែប៉ុណ្ណោះធ្វើបាបពួកគេបណ្ដេញពួកបានូអ៊ីស្រាអែលចេញពីលំនៅឋានរបស់ពួកគេផងដែរពេលនោះបានូអ៊ីស្រាអែលក៏បានទៅជួបនប៊ីម្នាក់របស់ពួកគេដើម្បីសុំឲ្យនប៊ីឌូអាសុំទៅចំពោះអល់ឡោះស៊ុបហានាហ៊ូតាឡាដើម្បីឲ្យចាត់តាំងអ្នកណាម្នាក់ជាស្ដេចពូកែដើម្បីដឹកនាំពួកយើងធ្វើសង្គ្រាមជាមួយនឹងយ៉ាលូតអញ្ចឹងស្ដេចយ៉ាលូតដែលកាយសាហាវនោះគឺបានបំពេញទៅលើពួកគេជាច្រើនឆ្នាំមកហើយបានយកមរតកតាវូតប្រអប់មួយដែលគេអះអាងថានៅក្នុងនោះមានដបងនប៊ីមូសាហើយនឹងមានអ្វីដែលជាការបន្សល់ទុកអំពីហារូនណាអាឡៃហ៊ីមុសសាឡាតុវ៉ាសសាឡាមអញ្ចឹងនៅពេលដែលគេសុំនប៊ីឲ្យឌូអាពីអល់ឡោះស៊ុបហានាហ៊ូតាឡាឲ្យចាត់តាំងអ្នកណាម្នាក់ធ្វើជាស្ដេចណានប៊ីរបស់ពួកគេក៏សុំទៅចំពោះអល់ឡោះស៊ុបហានាហ៊ូតាឡាហើយអល់ឡោះតាឡាក៏ប្រាប់មកវិញថាអល់ឡោះនឹងចាត់តាំងម្នាក់ឈ្មោះថាតលូតធ្វើជាស្ដេចពួករបស់ពួកគេអញ្ចឹងពួកគេក៏ទទួលស្គាល់តលូតធ្វើជាស្ដេចបន្ទាប់មកតលូតក៏បានរៀបចំនៅកងទ័ពដើម្បីធ្វើការប្រឆាំងតបតទៅសត្រូវរបស់អល់ឡោះស៊ុបហានាហ៊ូតាឡាហើយនឹងមេដឹកនាំដ៏កាយសាហាវដ៏ផ្ដាច់ការដែលជាម្នាក់ដ៏ខ្លាំងពូកែដែលគេឈ្មោះថាយ៉ាលូតនោះអញ្ចឹងនៅពេលដែលពួកគេបានរៀបចំកងទ័ពទៅច្បាំងណានៅពេលដែលកងទ័ពទាំងពីរកំពុងតែប្រឈមដាក់គ្នាដែលកងទ័ពរបស់យ៉ាលូតមានចំនួនច្រើនហើយកងទ័ពរបស់តលូតគឺមានចំនួនតិចពេលនោះគឺអ្នកខ្លះក៏ខ្លាចហើយថាយើងថ្ងៃនេះនឹងមិនមានផ្លូវណាអាចយកឈ្នះកងទ័ពរបស់យ៉ាលូតបានទេដោយសារតែពួកគេច្រើនហើយយើងមានគ្នាតិចណាហើយក៏មានអ្នកដែលមានការជឿជាក់តវកលចំពោះអល់ឡោះស៊ុបហានាហ៊ូតាឡានៅក្នុងចំណោមពួកគេក៏បានឆ្លើយតបថាមានច្រើនណាស់កាំមីនហ្វីអាតិនកាលីឡាតិនហ្គាឡាបាតហ្វីអាតិនកាស៊ីរ៉ាតើមានច្រើនណាស់ក្រុមដែលតិចយកឈ្នះលើក្រុមគ្នាច្រើន
ដោយការអនុញ្ញាតដោយការអ៊ីឌិនពីអល់ឡោះ Subhanahu wa Ta'ala អញ្ចឹងនៅពេលដែលកងទ័ពទាំងពីរកំពុងតែប្រជុំមុខដាក់គ្នាយ៉ាលូតជាស្ដេចដ៏ខ្លាំងដ៏កាយសាហាវនោះបានហៅថាតើមានអ្នកណាម្នាក់ដែលអាចចេញមកតទល់ជាមួយយើងបានទេណាយ៉ាលូតនឹងហៅម្នាក់មួយទល់នឹងមួយណាដើម្បីតទល់ជាមួយគ្នាពេលនោះក្នុងចំណោមកងទ័ពរបស់ស្ដេចតលូតគឺមានយុវជនម្នាក់ណាយុវជនម្នាក់ឈ្មោះថាដាវូតយុវជនម្នាក់ឈ្មោះថាដាវូតអញ្ចឹងគេមានទុយល្អិតក៏ប៉ុន្តែមានចិត្តធំដោយសារតែការជឿជាក់ទៅនឹងអល់ឡោះ Subhanahu wa Ta'ala គេសុំចេញមកតទល់ជាមួយនឹងយ៉ាលូតណាសុំមកតទល់ជាមួយនឹងយ៉ាលូតដែលមានមាឌធំសម្បើមខ្លាំងពូកែហើយពាក់អាវក្រោះត្រៀមរួចជាស្រេចអញ្ចឹងដើមឡើយគឺតលូតបដិសេធមិនអោយនប៊ីដាវូតចេញទៅច្បាំងទេដោយសារតែតូចមិនស័ក្តិសមក៏ប៉ុន្តែដាវូតនៅតែមានះហើយចុងក្រោយគឺដាវូតហ្នឹងនប៊ីដាវូតអាឡៃសាឡាមក៏បានចេញដើម្បីទៅច្បាំងណាតទល់មួយទល់នឹងមួយជាមួយនឹងយ៉ាលូតចាអញ្ចឹងសម្រាប់នប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមអត់មានអ្វីទេមានតែដំបងមួយហើយនឹងយើងហៅថាឆ្ពៀមកស៊ូឆ្ពៀមមីក្លាហ្នឹងគឺបើយើងមានដូចជាឆ្ពៀមកស៊ូអញ្ចឹងណាហើយនៅប្រជាជនផ្សេងៗគ្នាគេប្រើដើម្បីក្រវែងដុំថ្មមីក្លាហ្នឹងអញ្ចឹងនប៊ីដាវូតមានមីក្លាហ្នឹងមួយមានយើងហៅថាឆ្ពៀមកស៊ូហ្នឹងមួយដើម្បីក្រវែងដុំថ្មអញ្ចឹងពេលដែលគាត់ចេញទៅច្បាំងជាមួយយ៉ាលូតហ្នឹងគឺយ៉ាលូតមានភាពអស់សំណើចដោយសារតែមិនគួរណាមនុស្សដែលមានមាឌតូចហើយក្លាហានមកហ៊ានតទល់ជាមួយនឹងខ្លួនទេក៏ប៉ុន្តែដាវូតអាឡៃសាឡាតុវ៉ាសាឡាមមិនខ្លាចឡើយដាវូតក៏បានយកជំពាមរបស់គាត់ដាក់ដុំថ្មដាក់ក្របថ្មហើយក្រវែងទៅចំគោលដៅណាក្រវែងទៅចំមុខរបស់យ៉ាលូតបែកជាពីរបែកក្បាលចំកណ្ដាលមុខណាធ្វើឲ្យដួលស្លាប់ភ្លាមនៅនឹងកន្លែងហើយកងទ័ពរបស់គេក៏បាក់ស្បាតណាកងទ័ពរបស់គេក៏បាក់ស្បាតបន្ទាប់មកក្រុមស្ដេចតលូតជាមួយនឹងការយកជ័យជំនះរបស់នប៊ីដាវូតទៅលើយ៉ាលូតនឹងក៏បានទទួលជោគជ័យហើយធ្វើឲ្យបានូអ៊ីស្រាអែលមានការស្រឡាញ់យ៉ាងខ្លាំងទៅកាន់ពេញចិត្តយ៉ាងខ្លាំងទៅកាន់នប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមដោយសារតែដាវូតមានគុណសម្បត្តិសម្រាប់យ៉ាលូតអញ្ចឹងនប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមក៏ក្លាយទៅជាអ្នកដែលជាទីពេញចិត្តរបស់បានូអ៊ីស្រាអែលហើយក៏ក្លាយទៅជាស្ដេចគ្រប់គ្រងបន្ទាប់ពីតលូតនោះទៅអល់ឡោះ Subhanahu wa Ta'ala បានបញ្ចុះគីតាប Zabur ដែលជាគីតាបមកពីអល់ឡោះ Subhanahu wa Ta'ala បានបញ្ចុះទៅលើនប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមដែលបានបង្រៀននៅអាកាមនិងច្បាប់ហុគមទាំងឡាយមកពីអល់ឡោះ Subhanahu wa Ta'ala អញ្ចឹងអល់ឡោះ Subhanahu wa Ta'ala ក៏បានតែងតាំងនប៊ីដាវូតនឹងជានប៊ីហើយជាស្ដេចបានន័យថានប៊ីដាវូតជាស្ដេចហើយក៏ជានប៊ីទៀតអល់ឡោះ Subhanahu wa Ta'ala បានប្រទាននៅលក្ខណៈពិសេសច្រើនទៅដល់នប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមក្នុងនោះគឺមានសម្លេងដ៏ល្អណាសម្លេងស្អាតណាដែលកាលណាបានស្ដាប់ហើយតែងតែរំជួលចិត្តដែលនប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមប្រើសម្លេងដ៏ស្រទន់ដ៏ស្អាតរបស់គាត់ដ៏ក្រលួចរបស់គាត់នោះសូត្រគីតាប Zabur ណាដែលធ្វើឲ្យសត្វតាស្ប៊ីហ៍ហើយភ្នំទាំងឡាយតាស្ប៊ីហ៍ណាជាមួយនឹងនប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមហើយដូចជាមានបញ្ជាក់នៅក្នុងហាឌីសនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបាននិយាយទៅកាន់សាហបាត់អប៊ីមូសាអល់អាស្អារីថាلو رأيتني وأنا أستمع لقراءتك البارحة لقد أوتيت مزمارا من مزامير آل داود حديث متفق عليه មានន័យថាអ្នកមិនបានឃើញខ្ញុំពីយប់មិញខ្ញុំបានស្ដាប់ការសូត្ររបស់អ្នកណានប៊ីនិយាយទៅកាន់អប៊ីមូសាអល់អាស្អារីចឹងហើយនប៊ីថាអ្នកពិតប្រាកដណាស់អ្នកត្រូវបានអល់ឡោះតាឡាប្រទានឲ្យនៅមីស្មារណាខ្លុយនៃខ្លុយរបស់អាលដាវូតខ្លុយមានន័យថាអ៊ីប៊ុនហាយ៉ាររ៉ហ៊ីម៉ាហ៊ុលឡោះបានបញ្ជាក់ថាសំដៅទៅលើសោតុនយ៉ាប៊ីលសំឡេងស្អាតអញ្ចឹងអប៊ីមូសាអល់អាស្អារីសំឡេងគាត់ស្អាតណាស់ពេលសូត្រកូរ៉ានពីរោះនប៊ីស្ដាប់ទៅហើយក៏សរសើរថាអ្នកទទួលបាននៅខ្លុយអំពីខ្លុយអាលដាវូតមីស្មារហ្នឹងពាក្យចំនេះគឺខ្លុយដែលគេផ្លុំចេញជាសំឡេងពីរោះហ្នឹង
ก็ว่าแต่ฮะดิษนี้มันจะคล้อยที่คือสำดาวตะเลิดฮะอบีมูซาอัลชารีมีสำเร็จสะอาดนะสำเร็จอ้อสุดกุรอานจังมีในท่านบีดาวูดอะลัยฮิสสลาตุวัสสลามคืออัลลอฮ์ سبحانه และ تعالى ไอ้กอดนะมีกิตาบซะบูรให้กอดโซดជាមួយនឹងสำเร็จดอกពិរោះរំដំរបស់គាត់អ៊ីនណាសខរណាល់ជីបាលម៉ាអ៊ូយុសបិហណាប៊ីលអាឈីវ៉ាល់អ៊ីស្រ៉ាកវ៉ាالطير محشورة كل له أواب ណាក្នុងអាយ៉ាតនេះដែលអល់ឡោះ سبحانه และ تعالى បាននិទានដែលអល់ឡោះ سبحانه และ تعالى បញ្ជាឲ្យភ្នំតស្បៀសទាំងព្រឹកទាំងងាយជាមួយនឹងនប៊ីដាវូដអាឡៃសាឡាតុវ៉ាសឡាមសត្វហាណានៅលើមេឃណាក៏ស្ដាប់ឮនប៊ីដាវូដសូត្រគីតាបហ្សាបូរហ្នឹងគឺតស្បៀសសូត្រជាមួយគ្នាយ៉ាអល់ឡោះ سبحانه และ تعالى បានឲ្យនប៊ីដាវូដមានលក្ខណៈសម្បត្តិដ៏ល្អប្រសើរហើយមិនតែប៉ុណ្ណោះគឺនប៊ីដាវូដអាឡៃសាឡាតុវ៉ាសឡាមខ្លួនឯងផ្ទាល់គឺអ្នកដែលមានការតស៊ូប្រឹងប្រែងធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះ سبحانه และ تعالى ជាទូទៅគាត់តែងតែចែកពេលវេលារបស់គាត់មួយថ្ងៃសម្រាប់ធ្វើអ៊ីបាដាតមួយថ្ងៃសម្រាប់ធ្វើការកាត់ក្តីមួយថ្ងៃទៀតសម្រាប់ដាវ៉ាអំពាវនាវមួយថ្ងៃទៀតសម្រាប់ធ្វើកិច្ចការដើម្បីខ្លួនឯងគាត់អញ្ចឹងនប៊ីដាវូដជាស្ដេចជានប៊ីហើយជាអ្នកគោរពតាអត់ទៅចំពោះអល់ឡោះ سبحانه และ تعالى ជាអ្នកដែលធ្វើការឲ្យដៃទាំងពីររបស់គាត់ផ្ទាល់ណាគាត់ធ្វើអាវក្រោះលក់ដើម្បីទទួលបាននៅកម្រៃដោយផ្ទាល់ដៃរបស់គាត់ហើយនប៊ីដាវូដអាឡៃសាឡាតុវ៉ាសឡាមជាអ្នកដែលកាត់ក្តីដល់ពូកែម្នាក់ដែលអល់ឡោះ سبحانه และ تعالى ប្រទានឲ្យយ៉ាដូចជាមាននៅក្នុងគណៈពេលមួយមានបរិះ2នាក់បានលបផ្លោះចូលទៅកាន់មាសរ៉បរបស់គាត់កន្លែងដែលគាត់ធ្វើសក្ការៈបូជាចំពោះអល់ឡោះ سبحانه และ تعالى កន្លែងដែលគាត់ធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះ سبحانه และ تعالى ដែលគេហៅថាមាសរ៉បអញ្ចឹងស្រាប់តែគាត់ញាក់ភ្លើតដោយឃើញបរិះ2នាក់នៅមុខគាត់សួរថាអ្នកណាគេហើយបរិះទាំង2នាក់ហ្នឹងប្រាប់គាត់ថាកុំខ្លាចយើងទាំង2នាក់កំពុងតែមានទំនាស់ណាកំពុងតែមានទំនាស់ហើយដើម្បីឲ្យអ្នកជួយកាត់ក្តីដល់យុទ្ធធម៌សម្រាប់ពួកយើងនេះបងប្អូនរបស់ខ្ញុំម្នាក់នេះគាត់មានប្រពែញីដល់ទៅ99ហើយខ្ញុំមានតែមួយក្បាលទេហើយគាត់នៅទាមទារឲ្យខ្ញុំប្រគល់ឲ្យគាត់មួយក្បាលទៀតដើម្បីឲ្យបង្គុតចំនួន100របស់គាត់ហើយគាត់មានមហាស័ព្ទគាត់ប្រកែកនិយាយជាងខ្ញុំអញ្ចឹងខ្ញុំនិយាយអត់ឈ្នះគាត់ទេហើយសូមឲ្យអ្នកកាត់ក្តីមកមើលដោយយុទ្ធធម៌ហើយប្រាប់ខ្ញុំតើគួរធ្វើយ៉ាងដូចម្ដេចយ៉ាអញ្ចឹងពេលនោះនប៊ីដាវូដក៏បាននិយាយទៅកាន់អ្នកដែលមានប្រពែញីច្រើននោះថាអ្នកឯងបំពេញហើយណាការទាមទាររបស់អ្នកឯងបំពេញហើយណាអ្នកមិនត្រឹមត្រូវនោះទេហើយស្រាប់តែពេលនោះរំពេញនោះក៏ពីអ្នកហ្នឹងហោះទៅបាត់នៅចំពោះមុខគាត់ដែលធ្វើឲ្យនប៊ីដាវូដដឹងថានេះគឺជាការសាកល្បងពីអល់ឡោះ سبحانه และ تعالى អញ្ចឹងធ្វើឲ្យគាត់ភ្ញាក់ព្រឹតភ្ញាក់ខ្លួនដឹងខុសដឹងកំហុសសយោទៅកាន់អល់ឡោះ سبحانه และ تعالى ដោយសារឲ្យបានដឹងកំហុសដោយសារតែគាត់កាត់ក្តីនៅពេលដែលគាត់ស្ដាប់ម្នាក់អត់ទាន់បានស្ដាប់ម្នាក់ទៀតបកស្រាយទេគាត់កាត់យកតែម្ដងអញ្ចឹងនេះគឺជាកំហុសរបស់គាត់ដែលអល់ឡោះ سبحانه และ تعالى នឹងមិនយកទោសទេហើយគាត់ក៏បានសុំទោសចំពោះអល់ឡោះ سبحانه และ تعالى ហើយគាត់ក៏បានធ្វើការអីគេពិចារណាទៅលើកំហុសរបស់គាត់ជាមួយនឹងគាត់បានកែលម្អនៅចំណុចខ្វះខាតរបស់គាត់ហើយក៏คล้ายទៅជាអ្នកដែលកាត់ក្តីម្នាក់ដ៏ប៉ិនប្រសប់បំផុតនៅលើឌុនយ៉ាបាននិយាយអំពីការធ្វើអ៊ីបាដាតវិញនប៊ីដាវូដអាឡៃសាឡាតុវ៉ាសឡាមគឺជានប៊ីម្នាក់ដែលចូលចិត្តបួសណានប៊ីដាវូដបួសមួយថ្ងៃខានមួយថ្ងៃគាត់ធ្វើអ៊ីបាដាតគាត់បញ្ចាំការធ្វើអ៊ីបាដាតគាត់មានការសបារគាត់មានការតៅបាត់និងរយុការវិលត្រឡប់ទៅចំពោះអល់ឡោះ سبحانه และ تعالى មានការបញ្ច្រើនការឌូអាសុំទៅចំពោះអល់ឡោះ سبحانه และ تعالى ហើយគាត់ចូលចិត្តបួសដោយបួសមួយថ្ងៃខានមួយថ្ងៃណាដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏បានប្រាប់ផងដែរថាអហាបុស៊ីយ៉ាមអ៊ីឡាឡោះស៊ីយ៉ាមដាវូដកានយស៊ូមយូម៉ានវយុហ្ទិរយូម៉ានប៊ីថាបួសដែលល្អបំផុតគឺបួសរបស់នប៊ីដាវូដដែលអល់ឡោះតាឡាស្រឡាញ់ពេញចិត្តបំផុតដោយសារនប៊ីដាវូដបួសមួយថ្ងៃស្រ័យមួយថ្ងៃបួសមួយថ្ងៃស្រ័យមួយថ្ងៃជាប្រចាំរបស់គាត់ចឹងបងអញ្ចឹងគាត់ចូលចិត្តបួសណាហើយគាត់ក៏ចូលចិត្តសម្បោះយ៉ាងគីយ៉ាមុលឡៃផងដែរហើយនប៊ីបានបន្តទៀតថាវ៉ាហាបុលគីយ៉ាមអ៊ីឡាឡោះគីយ៉ាមុដាវូដកានយ៉ាណាមនិស្ហ្វលឡៃលវយគូមស៊ូលុសាហ៊ូវយ៉ាណាមស៊ូលុសាហើយការសម្បោះយ៉ាងយប់ដែលអល់ឡោះ سبحانه และ تعالى ពេញចិត្តជាងគេបំផុតនោះគឺការក្រោកសម្បោះយ៉ាងរបស់នប៊ីដាវូដអាឡៃសាឡាតុវ៉ាសឡាមគាត់ដេកពាក់កណ្ដាលយប់1/3យ៉ាងក្រោយនៃយប់គាត់ក្រោកណាហើយនៅសល់1/6បានថា1/3នេះអវ៉ាល់គាត់ដេក1/3យ៉ាងក្រោយទៀតគាត់1/3អវ៉ាល់គាត់
គាត់សម្បះយ៉ាងហើយមួយភាគ3ចុងក្រោយគាត់ដេកមុនសម្បះបន្តិចបន្ទាប់ពីគាត់សម្បះយ៉ាងហើយគាត់ដេកបន្តិចដើម្បីក្រោកសម្បះយ៉ាងសម្បះទៀតនោះគឺជាការក្រោកសម្បះយ៉ាងដ៏ល្អប្រសើរបំផុតដែលអល់ឡោះតាឡាពេញចិត្តនប៊ីបន្តទៀតថាវ៉ាកាណាយ៉ាគូលមីនអាម៉ាលីយ៉ាឌីហ្វកាត់កាណាយ៉ាអ៊មលហាដាដាននប៊ីដោតគឺគាត់ទទួលទានទទួលរីស្គីដោយស្នាដៃការងារផ្ទាល់ដៃរបស់គាត់ធ្វើជាជាងដែលគាត់ផលិតអាវក្រោះដើម្បីទទួលបានកម្រៃយ៉ាអញ្ចឹងនេះគឺជាលក្ខណៈនៃកិច្ចការរបស់នប៊ីដោតអាឡៃសាឡាតុវសាឡាមក្រៅពីជានប៊ីក្រៅពីស្ដេចជាអ្នកកាត់ក្តីហើយធ្វើការដោយដៃខ្លួនឯងណាមិនសមអ្នកដទៃធ្វើការដោយដៃខ្លួនឯងសបាតណាជាយើងធ្វើអ៊ីបាដាតតៅបាត់ឌូអាចំពោះអល់ឡោះស៊ុបហានតាឡាបួសមួយថ្ងៃខានមួយថ្ងៃគីយ៉ាមុលឡៃណាអញ្ចឹងនេះគឺជាអ្វីដែលនប៊ីដោតអាឡៃសាឡាតុវសាឡាមជានប៊ីហើយគាត់ជាយើងធ្វើរហូតដល់គាត់ទទួលមរណភាពទៅគឺគាត់បានទេតំណែងបានន័យថាផ្ដល់ឲ្យទៅកាន់កូនរបស់គាត់ឈ្មោះថាស៊ូឡៃម៉ានវ៉ាវ៉ារីសាស៊ូឡៃម៉ានូដាវូដស៊ូឡៃម៉ានទទួលដំណែរគេមរតកពីនប៊ីដោតអាឡៃសាឡាតុវសាឡាមបងប្អូនអ៊ីស្លាមជាទីគោរពត្រង់ចំណុចនេះគឺយើងត្រូវតែចាប់អារម្មណ៍ថាចំណុចសំខាន់ដែលយើងទាំងអស់គ្នាគួរយកតម្រាប់តាមគឺស៊ីកោប៊ីលឡាការជឿជាក់ទៅនឹងជំនួយរបស់អល់ឡោះស៊ុបហានតាឡាដែលអ្នកអ៊ីម៉ានត្រូវមានគឺត្រូវជឿជាក់ចំពោះអល់ឡោះស៊ុបហានតាឡាដែលអល់ឡោះស៊ុបហានតាឡាផ្ដល់ជំនួយឲ្យយើងមើលក្នុងខណៈពេលដែលនប៊ីដោតចេញទៅច្បាំងជាមួយនឹងយ៉ាលូតជាមួយនឹងដុំថ្មគាត់សម្លាប់យ៉ាលូតដោយដុំថ្មមួយដុំណាគាត់ក៏វែងទៅចង់កណ្ដាលមុខយ៉ាលូតធ្វើឲ្យស្លាប់អញ្ចឹងបើយើងគិតទៅវាមិនអាចទេក៏ប៉ុន្តែចំនួនតបដតិចហើយជាមួយនឹងមៀតតូចហើយអាចយកឈ្នះយ៉ាលូតដ៏ងាយស្រួលនោះគឺដោយសារតែគាត់ជឿជាក់ទៅនឹងជំនួយពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងយើងជាអ្នកអ៊ីស្លាមនេះយើងជាអ្នកមុអ៊មីនចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាអ្នកដែលជឿចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងត្រូវតែមានការជឿជាក់ពិតប្រាកដទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបន្តមកទៀតគឺយើងត្រូវដឹងថាអំណាចឋានៈបនស័ក្តិគឺជាការសាកល្បងរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាណាអល់ឡោះស៊ុបហានតាឡាសាកល្បងអល់ឡោះស៊ុបហានតាឡាសាកល្បងមនុស្សដោយអំណាចដោយបនស័ក្តិអញ្ចឹងយើងក៏មានការភ្លេចភ្លាំងយើងត្រូវមានការឈគរអរគុណទៅចំពោះអល់ឡោះស៊ុបហានតាឡានឹកនេះទៅចំពោះអល់ឡោះស៊ុបហានតាឡាគ្រប់កលៈទេសៈទាំងអស់អ្នកអ៊ីស្លាមក៏មិនត្រូវភ្លេចផងដែរថាអល់ឡោះស៊ុបហានតាឡាចង់អ្វីគឺអាចកើតមានឡើងចំនួនកងទ័ពដែលមានចំនួនតិចអាចយកឈ្នះកងទ័ពយ៉ាលូតដែលមានចំនួនច្រើនដោយសារតែអល់ឡោះស៊ុបហានតាឡាចង់អញ្ចឹងនេះគឺជាជំនួយរបស់អល់ឡោះស៊ុបហានតាឡាដ៏ពិតប្រាកដហើយជាចុងក្រោយគឺយើងដឹងហើយថាអាហ្វដាលូស៊ីយ៉ាមបួសដែលអាហ្វដាលបំផុតណាគឺការបួសរបស់នប៊ីដាវូដអាឡៃសាឡាតុវសាឡាមណានប៊ីដាវូដអាឡៃសាឡាតុវសាឡាមគឺបួសមួយថ្ងៃខានមួយថ្ងៃហើយការដែលក្រោកសម្បះយ៉ាងពេលយប់ពេលដែលអាហ្វដាលបំផុតគឺពេលដែលនប៊ីដាវូដក្រោកដោយដែលនប៊ីបញ្ជាក់ថាគាត់ក្រោក1/3ចុងក្រោយនៃយប់ហើយសម្បះយ៉ាងបាន1/3ដើមហើយ1/3ចុងក្រោយដែលយើងហៅថាស៊ូឌូស៊ុលឡៃស្មើនឹង1/6ចុងក្រោយហ្នឹងគឺគាត់ដេក1/3ចុងក្រោយនៃយប់គាត់ក្រោកនៅអាវ៉ាល់ណាហើយអាវ៉ាល់1/3គាត់សម្បះយ៉ាង1/3ចុងក្រោយគឺគាត់ដេកបន្តិចមុននឹងសម្បះយ៉ាងហ្វាយ៉ាត់មុននឹងហ្វាយ៉ាត់ឡើងយ៉ាអញ្ចឹងនេះគឺជាអ្វីដែលយើងទាំងអស់គ្នាចង់ធ្វើអាម៉ាល់អ៊ីបារ៉ាត់ឲ្យបានល្អប្រសើរគឺយើងយកគំរូតាមនប៊ីដាវូដអាឡៃសាឡាតុវសាឡាមពាក់ព័ន្ធទៅនឹងបួសសុណាត់ក្តីពាក់ព័ន្ធទៅនឹងការគីយ៉ាមុលឡៃក្តីហើយមិនតែប៉ុណ្ណោះយើងឃើញថានប៊ីដាវូដអាឡៃសាឡាតុវសាឡាមណាសបាតពូកែធ្វើអ៊ីបារ៉ាត់សបាតជាយើងធ្វើអ៊ីបារ៉ាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាខណៈឋានៈដែលគាត់ជាស្ដេចហើយជានប៊ីក៏ប៉ុន្តែមិនភ្លេចការនឹកនាចំពោះអល់ឡោះតាឡាមិនភ្លេចការអរគុណទៅចំពោះអល់ឡោះស៊ុបហានតាឡាតែងតែបញ្ច្រានការធ្វើអ៊ីបារ៉ាត់តែងតែសុំតៅបាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាជាប្រចាំចា៎បងប្អូនសាសនិកអ៊ីស្លាមជាទីគោរពរាប់អានថ្លែងពីនប៊ីអល់ឡោះស៊ុឡៃម៉ានអាឡៃសាឡាតុវសាឡាមគឺលោកក៏ខ្លាយទៅជានប៊ីម្នាក់ក្នុងចំណោមបណ្ដានប៊ីរបស់អល់ឡោះស៊ុបហានតាឡាដែលបានចាត់តាំងមកលើផែនដីនេះហើយជានប៊ីនៅក្នុងក្រុមបានូអ៊ីស្រាអែលផងដែរគាត់ទទួលបានសិទ្ធិគ្រប់គ្រងប្រទេសជាស្ដេចបន្ទាប់ពីឪពុករបស់គាត់ដាវូដអាឡៃសាឡាតុវសាឡាមទទួលមរណភាពទៅហើយគាត់នប៊ីស៊ុឡៃម៉ានជាអ្នកកាត់ក្តីដ៏អាឌិលដ៏យុត្តិធម៌បំផុតនៅក្នុងចំណោមអ្នកកាត់ក្តីរបស់មនុស្សទាំងឡាយអល់ឡោះស៊ុបហានតាឡាទទួលយកទៅតាមសំណុំពរនឹងការឌូអារបស់គាត់ថារ៉ាប់ប៊ីហ្ហ្វិលលីវ៉ាហាបលីមុលកាឡាយ៉ាំបហ្គីលីអាហាឌិនមីនបាឌីអ៊ីនណាកាអន្តលវ៉ាហាបនេះគឺជាការឌូអារបស់នប៊ីស៊ុឡៃម៉ានសុំពីអល់ឡោះស៊ុបហានតាឡាថា
Ya Allah ជាម្ចាស់របស់ខ្ញុំសូមអភ័យទោសដល់ខ្ញុំផងហើយសូមទ្រង់ប្រទានឲ្យខ្ញុំនៅអំណាចដែលមិនស័ក្តិសមសម្រាប់នរណាម្នាក់នៅលើលោកីនេះទេបន្ទាប់ពីខ្ញុំប៉ុន្តែទ្រង់គឺជាអ្នកដែលផ្ដល់ឲ្យដ៏អស្ចារ្យហើយអល់ឡោះស៊ុបហានតាឡាក៏បានទទួលយកនៅការបួងសួងរបស់នប៊ីស៊ូឡៃម៉ានហើយក៏បានផ្ដល់នៅអំណាចឲ្យគាត់ដែលយើងឃើញហើយថានប៊ីស៊ូឡៃម៉ានគឺជានប៊ីមួយដែលស្ដេចដែលយើងអាចនិយាយបានថាគ្រប់គ្រងទុនយ៉ាពីព្រោះគាត់គ្រប់គ្រងស្ដេចគាត់គ្រប់គ្រងកងទ័ពមនុស្សកងទ័ពយិនសៃតានសត្វសាបបាសាបាសៃទាំងឡាយគឺក្រោមបញ្ជារបស់នប៊ីស៊ូឡៃម៉ានទាំងអស់ហើយមានសិទ្ធិណាបញ្ជាខ្យល់នាំគាត់ទៅណាទៅណីបានគ្រប់ទីកន្លែងអញ្ចឹងមានន័យថាអំណាចអាចគ្រប់គ្រងទុនយ៉ាទាំងមូលដែលអល់ឡោះស៊ុបហានតាឡាផ្ដល់ឲ្យហើយមិនបានផ្ដល់ឲ្យនរណាម្នាក់បន្ទាប់ពីនប៊ីស៊ូឡៃម៉ាននោះទេណាក្រៅពីនប៊ីស៊ូឡៃម៉ានគឺគ្មានទេនៅលើលោកីនេះយ៉ាអញ្ចឹងអល់ឡោះស៊ុបហានតាឡាឲ្យនប៊ីស៊ូឡៃម៉ានចេះនិយាយភាសាសត្វដូចជាអល់ឡោះតាឡាបានមានបន្ទូលថាយ៉ាអាយូហានណាសអ៊ុលលីមណាម៉នតិកតតៃរអោមនុស្សលោកទាំងឡាយអល់ឡោះតាឡាឲ្យខ្ញុំចេះនិយាយភាសាសត្វចេះស្ដាប់ភាសាសត្វនិយាយយ៉ាវាឃើញថាអស្ចារ្យណាស់សម្រាប់នប៊ីស៊ូឡៃម៉ានអាឡៃហ៊ីស្សាឡាតុវ៉ាស្សាឡាមអល់ឡោះស៊ុបហានតាឡាបានលើកឡើងក្នុងអល់កុរអានថាوحشر لسليمان جنوده من الجن والإنس والطير فهم يوزعون حتى إذا أتوا على واد النمل قالت نملة يا أيها النمل ادخلوا مساكنكم لا يحتمنكم سليمان وجنوده وهم لا يشعرون ស៊ូឡៃម៉ានបានប្រមូលកងទ័ពទាំងមនុស្សទាំងយិនណាទាំងសត្វបាសាបាសីហើយបែងចែកជាក្រុមសម្រាប់គ្រប់គ្រងហើយធ្វើដំណើរថ្ងៃមួយបានធ្វើដំណើរទៅដល់ចន្លងភ្នំចន្លងផ្លូវដើរផ្ទះរបស់សម្ោចមេសម្ោចក៏បានប្រកាសប្រាប់កូនចៅថាយ៉ាអាយូហានណាំលុដខូលូម៉ាសាគីណាគុំអូសម្ោចទាំងឡាយចូលអ្នកទាំងអស់គ្នានាំគ្នាចូលទៅកាន់ផ្ទះរបស់អ្នករៀងៗខ្លួនចូលកាន់សម្បុកវិញلا يحتمنكم سليمان وجنوده وهم لا يشعرون ដើម្បីកុំឲ្យស៊ូឡៃម៉ាននិងកងទ័ពស៊ូឡៃម៉ានដើរជន់អ្នកដោយសារតែពួកគេមើលមិនឃើញមិនដឹងនោះទេ فتبسم ضاحكا من قولها នប៊ីស៊ូឡៃម៉ានក៏បានញញឹមណាដោយសារតែសម្ដីឬក៏ភាសារបស់សម្ោចហ្នឹងញញឹមសើចញញឹមហើយក៏បាននិយាយថារ៉ប៊ីអ៊ូស៊ីអនីអានអស្គុរនិអមតកលទីអានអមតអាឡៃវអាឡាវ៉ាលីដៃوأن أعمل صالحا ترضاه وأدخلني برحمتك في عبادك الصالحين មានន័យថាអល់ឡោះជាម្ចាស់របស់ខ្ញុំសូមទ្រង់ចង្អុលបង្ហាខ្ញុំឲ្យខ្ញុំចេះអរគុណទៅចំពោះអ្នកម៉ាត់លៀបសក្ការៈដែលទ្រង់បានប្រទានមកលើខ្ញុំនិងទៅលើឪពុកម្ដាយរបស់ខ្ញុំហើយសូមឲ្យខ្ញុំធ្វើនៅអាម៉ាល់សាឡេះដែលទ្រង់រីដយល់ព្រមហើយសូមបញ្ជូលខ្ញុំទៅក្នុងក្តីមេត្តាករុណារបស់ទ្រង់ដោយក្តីមេត្តាករុណារបស់ទ្រង់សូមបញ្ជូលខ្ញុំទៅក្នុងចំណោមខ្ញុំរបស់ទ្រង់ដែលសាឡេះផងចុះអញ្ចឹងនៅពេលដែលស៊ូឡៃម៉ានដឹងភាសាសម្ោចនេះគាត់បានញញឹមហើយគាត់អ្វីដែលគាត់ធ្វើគឺបួងសួងទៅចំពោះអល់ឡោះស៊ុបហានតាឡាអរគុណទៅចំពោះអល់ឡោះស៊ុបហានតាឡានៅនិម៉ាត់ដែលអល់ឡោះស៊ុបហានតាឡាបានប្រទានឲ្យគាត់បងប្អូនពុះមួយអ៊ីស្លាមជាទីគោរពនិងជាទីនឹករលឹកដោយសារតែស៊ូឡៃម៉ានជាអ្នកគ្រប់គ្រងទៅលើមនុស្សយិនហើយនិងសត្វទាំងអស់ណាជាស្ដេចដ៏មានឥទ្ធិពលម្នាក់ថ្ងៃមួយគាត់ប្រមូលផ្ដុំទាំងអស់ណាដើម្បីមើលវត្តមានហើយស្រាប់តែបាត់សត្វមួយក្បាលគឺសត្វហុតដែលយើងឲ្យឈ្មោះថាសត្វរសេះសត្វចោះដើមឈើប៉ក់ហ្នឹងសត្វរសេះសត្វហុតអល់ឡោះស៊ុបហានតាឡាបាននិទានរឿងនៅក្នុងអល់កុរអានការីមថាوتفقد الطير فقال ما لي لا أرى الهدهد أم كان من الغائبين ណាគាត់អត់មានឃើញសត្វរសេះមកចូលរួមជាមួយគេហើយគាត់សួរថាតើហុតទៅណាឬមួយក៏អវត្តមាននប៊ីស៊ូឡៃម៉ានគាត់ថាគាត់នឹងធ្វើដាក់ទោសដ៏ធ្ងន់ធ្ងរបំផុតណាដាក់ទោសដ៏ធ្ងន់ធ្ងរបំផុតឬក៏សម្លាប់ចោលតែម្ដងប្រសិនបើទៅចោះចូលជាមួយទ័ពសត្រូវអីចឹងឬក៏បើបំទេគេនឹងនាំមកនៅហេតុផលណាមួយដ៏ជឿជាក់បំផុតសម្រាប់ជាអំណះអំណាងដែលជាធ្នូនឹងអវត្តមានរបស់គេមិនយូរប្រហែលសត្វហុតក៏មកដល់ហើយក៏បានប្រាប់ទៅនប៊ីស៊ូឡៃម៉ានថាខ្ញុំបានដឹងនៅអ្វីដែលអ្នកមិនដឹងណាខ្ញុំបានដឹងរឿងមួយដែលអ្នកមិនបានដឹងណាហើយខ្ញុំបាននាំដំណឹងនេះមកពីសាបាក់តំបន់សាបាក់នៅប្រទេសយ៉ាម៉ាន់ណាអញ្ចឹងនប៊ីស៊ូឡៃម៉ានគាត់នៅប៉ាឡេស្ទីន
นะនៅប៉ាឡេស្ទីនបៃតុលមុកឌីសប៉ាឡេស្ទីនហើយសត្វហុតហ្នឹងពំនាំដំណឹងមកពីសាបានៅប្រទេសយ៉ាម៉ាន់យើងមើលថាឆ្ងាយណាស់យើងជិះយន្តហោះសម័យបច្ចុប្បន្ននេះអញ្ចឹងហុតក៏ប្រាប់នប៊ីស៊ូឡៃម៉ានគាត់ថាអ៊ីនឌីវយ៉ាតុមរ៉អាតានតាំលីកុហុមវអ៊ូទីយ៉ាតមីនគុលលីឆៃអ៊ីនវ៉ាឡាហាអរស៊ុនអាហ្ស៊ីមគាត់ថាគាត់មានឃើញស្ត្រីម្នាក់ដែលជាម្ចាស់ស្ត្រីគ្រប់គ្រងកោមមនុស្សជាច្រើនហើយគេបានផ្ដល់អ្វីៗឲ្យទាំងអស់ហើយស្ត្រីនោះមានបល្ល័ង្ករាជបល្ល័ង្កមួយដ៏អស្ចារ្យបំផុតដ៏ធំធេងជាទីបំផុតហុតប្រាប់ស៊ូឡៃម៉ានថាគាត់ឃើញស្ត្រីនិងកោមរបស់ស្ត្រីនោះសុយោតទៅចំពោះព្រះអាទិត្យមិនសុយោតទៅចំពោះអល់ឡោះស៊ុបហានហូតាឡាទេឆៃតនពងពួកគេហើយមិនឲ្យពួកគេស្វែងរកផ្លូវពិតឃើញឡើយកុំឲ្យពួកគេសុយោតទៅចំពោះអល់ឡោះស៊ុបហានហូតាឡាដែលជាអ្នកដែលបញ្ចេញនៅព័ត៌មាននិងអាកំបាំងនៅលើមេចិញ្ច្រានជន់នៅផែនដីហើយដឹងអ្វីដែលពួកគេលាតត្រដាងនៅអ្វីដែលពួកគេលាក់កំបាំងណាយើងមើលថានេះគឺជាសម្ដីរបស់សត្វចាមួយក្បាលដែលធ្វើការបដិសេធប្រឆាំងទៅនឹងការគោរពបូជារបស់ស្ត្រីនៅសាបានៅប្រទេសសាបានៅប្រទេសយ៉ាម៉ាន់ដែលពួកគេមិនគោរពអល់ឡោះតាអាឡាមិនសយោតអល់ឡោះតាអាឡាបែរជាទៅសយោតទៅចំពោះព្រះអាទិត្យទៅវិញស៊ូឡៃម៉ានក៏ថាយើងនឹងមើលថាតើអ្នកឯងនិយាយនេះពិតឬក៏មិនពិតស៊ូឡៃម៉ានតបវិញទៅកាន់សត្វនោះថាចាំមើលអញ្ចឹងតើអ្នកឯងនិយាយពិតឬក៏មិនពិតបើអញ្ចឹងអ្នកទៅយកសាររបស់យើងទៅឲ្យស្ដេចស្រីនោះទៅឲ្យម្ចាស់ស្ត្រីនោះណាអញ្ចឹងស៊ូឡៃម៉ានក៏បានសរសេរសារមួយច្បាប់ទៅឲ្យស្ត្រីនោះហើយក៏ពំយកសារនោះពីបៃតុលមុកឌីសពីប៉ាឡេស្ទីនរហូតដល់ប្រទេសយ៉ាម៉ាន់ដល់សាបាដើម្បីយកសារនោះទៅឲ្យស្ដេចស្រីនោះបន្ទាប់ពីបានទទួលសារហើយម្ចាស់ស្ត្រីនោះក៏បានកោះហៅបរិវារមន្ត្រីសពមុខមន្ត្រីទាំងអស់បានប្រជុំគ្នាថាខ្ញុំបានទទួលនៅសារមួយច្បាប់ដែលសរសេរថាវាមកពីស៊ូឡៃម៉ានណា قالت يا أيها الملأ إني ألقي إلي كتاب كريم إنه من سليمان وإنه بسم الله الرحمن الرحيم ألا تعلوا علي وأتوني مسلمين ណាមានន័យថាខ្ញុំបានទទួលសារមួយដ៏ឧត្តមឧត្តមដែលសរសេរថាសារនោះមកពីស៊ូឡៃម៉ានហើយសរសេរថាប៊ីស្មិលឡាហ៊ិររ៉ាហ្មានិររ៉ាហ៊ីមក្នុងនាមអល់ឡោះជាម្ចាស់ដ៏មហាសប្បុរសមហាណិតស្រឡាញ់សូមអ្នកកុំប្រឆាំងជាមួយយើងហើយមកជួបយើងដោយព្រមចោះចូលប្រគល់ខ្លួននឹងចូលអ៊ីស្លាមចាអញ្ចឹងម្ចាស់ស្ត្រីនោះក៏ហៅមន្ត្រីមកពិភាក្សាគ្នាថាតើយើងគួរធ្វើយ៉ាងដូចម្ដេចអញ្ចឹងមន្ត្រីទាំងអស់បានឲ្យយោបល់ថាតាមពិតយើងមានអំណាចមានឥទ្ធិពលគ្រប់គ្រាន់អាចធ្វើសង្គ្រាមបានប្រសិនបើអ្នកចង់ធ្វើសង្គ្រាមក៏ប៉ុន្តែយើងមិនសម្រេចទេទុកកិច្ចការហ្នឹងឲ្យម្ចាស់ស្ត្រីជាអ្នកធ្វើការសម្រេចចុះអញ្ចឹងដោយសារតែស្ត្រីនោះគឺជាមនុស្សឆ្លាតហើយបានត្រេះរិះយល់នៅរឿងរ៉ាវវែងឆ្ងាយក៏បាននិយាយថាប្រសិនបើកងទ័ពចូលដល់ប្រទេសណាមួយគេនឹងកំទេចប្រទេសនោះចោលទាំងអស់អញ្ចឹងយើងនឹងបញ្ជូនអំណោយឬក៏ហៅថាបញ្ជូនចំនួនដង្វាយទៅកាន់ស៊ូឡៃម៉ានហើយចាំមើលថាតើគេយល់យ៉ាងម៉េចនៅពេលដែលក្រុមកងទ័ពរបស់ស្ត្រីនឹងបញ្ជូនអំណោយបញ្ជូនចំនួនទៅដល់នប៊ីស៊ូឡៃម៉ានក៏បដិសេធហើយក៏ប្រាប់ថាយើងមិនទទួលអំណោយទេអល់ឡោះស៊ុបហានតាឡាផ្ដល់ឲ្យមកចំពោះយើងនេះល្អជាងអ្វីដែលផ្ដល់ឲ្យអ្នកឯងទាំងអស់គ្នាទៅទៀតតាមពិតពួកអ្នកទេដែលទទួលនៅសេចក្តីរីករាយដោយសារតែអំណោយនឹងចំនួនដែលគេជូននោះអញ្ចឹងទៅប្រាប់ស្ដេចរបស់អ្នកឯងទាំងអស់គ្នាវិញថាខ្ញុំនឹងលើកកងទ័ពទៅដែលគ្មានអ្នកអាចទប់ស្កាត់បាននោះទេអញ្ចឹងក្រុមបរិវារទាំងអស់ក៏បានក្រុមមន្ត្រីទាំងអស់ក៏បានមកជួបម្ចាស់ស្ត្រីនោះវិញហើយក៏បានរាយរាប់ប្រាប់ទៅអំពីដំណើររឿងរបស់ស៊ូឡៃម៉ានដែលចង់លើកទ័ពមកកំទេចនៅសាបានេះស៊ូឡៃម៉ានព្រាហ្មណ៍នោះក៏បានពិភាក្សាជាមួយក្រុមទាហានរបស់គាត់ថាតើអ្នកណាដែលអាចមានលទ្ធភាពយកបល្ល័ង្ករបស់ស្ដេចស្រីនោះមកឲ្យយើងអញ្ចឹងអេហ្វ្រេតុមីនអលជីនអេហ្វ្រេតដែលជាជីននោះថាខ្ញុំនឹងយកមកឲ្យអ្នកមុននឹងអ្នកឡើងចេញពីកន្លែងរបស់អ្នកបានន័យថានប៊ីស៊ូឡៃម៉ានគាត់នឹងអង្គុយនៅម៉ាជ្លីសរបស់គាត់ហ្នឹងពីព្រឹករហូតដល់ថ្ងៃត្រង់អញ្ចឹងអេហ្វ្រេតនោះថាមុននឹងថ្ងៃត្រង់មុននឹងអ្នកចេញពីកន្លែងរបស់អ្នកបានន័យថាដល់ម៉ោងធ្វើការណាបើនិយាយពីភាសាសាមញ្ញមុននឹងអស់ម៉ោងធ្វើការ
មុននឹងអ្នកឡើងចេញពីកន្លែងរបស់អ្នកខ្ញុំនឹងនាំរីកបល្ល័ង្ករបស់ស្ត្រីនោះមកឲ្យណាហើយមានម្នាក់ផ្សេងទៀតដែលទទួលបាននៅការចំណេះវិជ្ជាចំណេះដឹងពីអល់ឡោះស៊ុបហានតាឡាអ៊ីលហាមឲ្យគាត់ថាខ្ញុំនឹងនាំមកឲ្យអ្នកក្នុងមួយប្រព្រឹត្តថ្ងៃតែប៉ុណ្ណោះពេលនោះស្រាប់តែបល្ល័ង្កក៏បាននៅចំពោះមុខនប៊ីស៊ូឡៃម៉ានក៏អរគុណចំពោះអល់ឡោះស៊ុបហានវតាអាឡាហើយនប៊ីស៊ូឡៃម៉ានឲ្យបដូររូបរាងបល្ល័ង្កនោះមុននឹងស្ត្រីនោះមកជួបគាត់មុននឹងម្ចាស់ស្ត្រីនោះក៏មកជួបគាត់នប៊ីស៊ូឡៃម៉ានឲ្យបដូររូបភាពបល្ល័ង្កហ្នឹងនៅពេលដែលស្ត្រីនោះឬក៏ម្ចាស់ស្ត្រីនោះបានមកជួបស៊ូឡៃម៉ាននប៊ីស៊ូឡៃម៉ានសួរថាតើនេះឬជាបល្ល័ង្ករបស់អ្នកស្ត្រីនោះមិនហ៊ានបដិសេធហើយក៏មិនថាមែនដែរអញ្ចឹងគាត់ឆ្លើយថាម៉េចកាអានណាហ៊ូដូចជាមែនណាស្ត្រីនោះឆ្លើយថាដូចជាមែនម្ចាស់ស្ត្រីឆ្លើយថាដូចជាមែនបន្ទាប់មកនប៊ីស៊ូឡៃម៉ានក៏បានអំពាវនាវឲ្យស្ត្រីនោះចូលអ៊ីស្លាមហើយស្ត្រីនោះបាននិយាយថាម្ចាស់ស្ត្រីនោះក៏ព្រមចូលអ៊ីស្លាមតាមនប៊ីស៊ូឡៃម៉ានអាឡៃសាឡាតុវ៉ាសាឡាមយ៉ាអញ្ចឹងនេះគឺជាដំណើររឿងរបស់នប៊ីស៊ូឡៃម៉ានជាមួយនឹងស្ត្រីដែលកើតចេញពីការរាយការណ៍របស់សត្វស្លាបក្បាលហុតយើងហៅថាសត្វប្រសេះនោះឯងបងប្អូនពុំមួយអ៊ីស្លាមជាទីគោរពនៅលើឌុនយ៉ានេះគឺយើងឃើញថាគ្មានអ្វីជាអមតៈនោះទេដែលឡែកនប៊ីស៊ូឡៃម៉ានអាឡៃសាឡាតុវ៉ាសាឡាមក៏ដូច្នោះដែរគឺលោកនឹងទទួលមរណភាពប៉ុន្តែមរណភាពរបស់លោកគឺអាកំបាំងនប៊ីស៊ូឡៃម៉ានគឺបានលាក់កំបាំងនៅមរណភាពរបស់គាត់ដោយសារតែគាត់អង្គុយហើយច្រត់ទៅលើដំបងរបស់គាត់ណាអញ្ចឹងធ្វើឲ្យគ្មានអ្នកណាម្នាក់ដឹងថាគាត់ស្លាប់នោះទេសូម្បីតែយិនសូម្បីតែកងទ័ពរបស់គាត់ទាំងអស់មនុស្សណាក៏មិនអាចដឹងថាគាត់ស្លាប់នោះដែរដោយសារគាត់អង្គុយនៅកន្លែងរបស់គាត់នៅមាសរ៉បរបស់គាត់ហើយស្លាប់ច្រត់ទៅនឹងដំបងរហូតតតែដំបងនឹងទៅដីស៊ីដែលមានរយៈពេលយូរមួយខែពីរខែដែលខ្លះថាមួយឆ្នាំរហូតដល់ដំបងដីស៊ីបានន័យថាសัตว์ល្អិតស៊ីដំបងទៅដំបងពុកផុយក៏ដួលទៅទើបគេដឹងថាគាត់នឹងស្លាប់អញ្ចឹងដល់ឡែកសាកសពរបស់ស៊ូឡៃម៉ានគឺយើងដឹងហើយថាណាប៊ីគឺសត្វដីអត់ហ៊ានស៊ីសត្វអត់ហ៊ានប៉ះពាល់អត់មានអីទេគឺអល់ឡោះស៊ុបហានតាឡារក្សានៅដដែលណាជាសាកសពរបស់បណ្ដាណាប៊ីនិងរ៉ាស៊ូលអញ្ចឹងធ្វើឲ្យគាត់នៅបានយូរហើយដែលអាចដឹងថាគាត់ស្លាប់បានលុះត្រាតែដំបងគាត់ពុកផុយហើយបាក់ធ្លាក់ទៅហើយធ្វើឲ្យគាត់ដួលរលំទៅទៅគេដឹងថាគាត់ទទួលមរណភាពនេះជារឿងមួយដ៏អស្ចារ្យបំផុតដើម្បីហេតុអីបានជាគាត់លាក់ដើម្បីកុំឲ្យយិនដើម្បីកុំឲ្យអ៊ីបលីសហ្នឹងបន្តទៅធ្វើអំពើអាក្រក់ណាអញ្ចឹងគាត់នៅគឺជាការគំរាមកំហែងមួយដល់ពពួកយិនហើយនិងពពួកអ៊ីបលីសដែលអាក្រក់ដែលមានការញញើតចំពោះគាត់អញ្ចឹងហើយបានជាគាត់លាក់បាំងបងប្អូនអ៊ីស្លាមជាទីគោរពយើងឃើញថានេះគឺជារឿងមួយដែលគួរឲ្យតាក់ទាញប្រសិនបើយើងអានជាលក្ខណៈពិស្ដារក្នុងអល់កុរអានការីមក៏ប៉ុន្តែដោយសារពេលវេលារបស់យើងគឺមានកំណត់គឺយើងមិនអាចនិយាយបានដល់វែងឡាយជានេះទេក៏ប៉ុន្តែអ្វីដែលយើងអាចធ្វើការសន្និដ្ឋានពាក់ព័ន្ធទៅនឹងកិស្សោះរបស់នប៊ីស៊ូឡៃម៉ានអាឡៃសាឡាតុវ៉ាសាឡាមគឺយើងត្រូវដឹងថាអល់ឡោះស៊ុបហានតាឡាផ្ដល់អំណាចឲ្យអ្នកណាដែលទ្រង់ចង់ដល់អំណាចដល់អ្នកណាដែលអល់ឡោះតាឡាចង់នប៊ីស៊ូឡៃម៉ានទទួលបានអំណាចពីឪពុកកូនរបស់គាត់ហើយដែលនប៊ីដាវូតអាឡៃសាឡាតុវ៉ាសាឡាមទទួលអំណាចមកពីណាជាមនុស្សធម្មតាណាជានប៊ីគ្រាន់តែមានអល់ឡោះតាឡាការជួយដល់គាត់ឲ្យសម្រាប់ស្ដេចយ៉ាលូតនោះទៅហើយក៏បានមនុស្សបនុអ៊ីស្រាអែលពេញចិត្តហើយខ្លាយទៅជាស្ដេចបន្ទាប់ពីតលូតគ្រប់មកលោកទាំងអស់គឺតាស្បៀហចំពោះអល់ឡោះស៊ុបហានវតាឡានឹកនាទៅចំពោះអល់ឡោះស៊ុបហានវតាឡាជាក់ស្ដែងមើលសត្វហ៊ុននេះជាសត្វមួយក៏ប៉ុន្តែដោយហៅថាធម្មជាតិរបស់មកលោកអល់ឡោះស៊ុបហានវតាឡាបង្កើតមកគឺស្គាល់អល់ឡោះតាឡាទទួលស្គាល់អល់ឡោះស៊ុបហានវតាឡាជាម្ចាស់ហើយដូច្នេះហើយនៅពេលដែលសត្វនោះឃើញមនុស្សយើងដែលពោពេញដោយអាកាលពោពេញដោយការគិតពិចារណាបើជាភ្លេចនៅអល់ឡោះស៊ុបហានវតាឡាដែលជាបង្កើតមិននឹកនេះមិនសយោតចំពោះអល់ឡោះតាឡាបែរទៅជាសយោតទៅចំពោះព្រះអាទិត្យថ្ងៃណាផ្នែកថ្ងៃដែលជាមកលោករបស់អល់ឡោះតាឡាដូចគ្នាដូច្នេះហើយសត្វនោះមិនសុខចិត្តទេមករាយរាប់ប្តឹងដល់ស៊ូឡៃម៉ានដើម្បីឲ្យទៅប្រាប់ទៅអូសទាញកងទ័ពក៏ដូចជាម្ចាស់ស្ត្រីនោះឲ្យចូលសិនហើយស្លាមវិញ
chẳng nó không đơn giản đi cái mặc lâu thường miền tu thì xem kia nhé miền tu thì xem kia tèm lu ca nghe nâng tu thì bao cọt xem sát ca di kiệt tu thì bao cọt xem nhé mục nghe bao cọt ở đây Allah Taala mục nghe bao sát đây Allah Taala bằng cát mà lư đơn giản đi xem đầm mây chị ha đầm mây đầm đầu ca bao mình lu hai ai mình lu miền ca ru riêng miền chỉ vật đôi từ tu là ha pi vật sát nâng rục chết hai thôi ibadat cho Allah Subhanahu wa Taala ya chẳng miền tha mặc lốc của Allah Subhanahu wa Taala miền phật bây giờ xem miệt nè chẳng từng óc cứ mặc lốc cho Allah Subhanahu wa Taala từng óc zikir tasbih cho Allah Subhanahu wa Taala từng óc có bật tay dương một bàn jul nâu phía xa rồi sát nâng mặc lốc xem thì hai dương thâu đăng thà ca đạo qua ca piêu nêu rồi mình luôn cứตัวการการตัวอัจฉริยะ Allah Subhanahu wa Taala នោះគឺជាទូនីតិរបស់បុគ្គលគ្រប់រូបយើងឃើញថាសូម្បីតែសត្វក៏មានការឧស្សាហ៍ខិតខំប្រឹងប្រែងដើម្បីឲ្យមនុស្សយល់អំពីតៅហេតទៅជា Allah Subhanahu wa Taala បានដែរចុះទម្រាំយើងជាមនុស្សអ្នកដែលមានអាកាលណាអ្នកដែលមានប្រាជ្ញាអ្នកដែល Allah Subhanahu wa Taala លើកតម្កើងឲ្យល្អប្រសើរជាងមកលោកដទៃទៀតអញ្ចឹងយើងគួរតែរួបរวมគ្នាណាណែនាំគ្នាឲ្យគ្នាណែនាំគ្នាឲ្យធ្វើអំពើល្អហាមឃាត់គ្នាអំពីប្រការអាក្រក់ដែលយើងយកគំរូទៅតាមបណ្ដាអម្បិយៈហើយនឹងសូម្បីតែសត្វនេះក៏អញ្ចឹងដែរគាត់ធ្វើអំពើល្អសត្វមកបាននេះធ្វើអំពើល្អដែលយើងគួរយកតម្រាប់តាមមិនមែនថាឲ្យមនុស្សយកគំរូតាមសត្វទេក៏ប៉ុន្តែអល់ឡោះស៊ុបហានតាអាឡារំលឹករឿងនេះទុកជាមេរៀនសម្រាប់យើងក្នុងនាមយើងជាមនុស្សត្រូវតែធ្វើអំពើល្អត្រូវតែណែនាំគ្នាដើម្បីធ្វើនៅអំពើល្អកុំចេះតែបបួលគ្នាទៅធ្វើនៅអំពើទុសាចំពោះអល់ឡោះស៊ុបហានតាអាឡាអញ្ចឹងបងប្អូនឥស្លាមជាទីគោរពចុងក្រោយគឺយើងដឹងថាយិនជាអាឡាមហ្គៃប៊ីអាឡាមហ្គៃប៊ីពិភពអាកំបាំងមួយទៀតដែលយើងមើលមិនឃើញក៏ប៉ុន្តែស៊ូឡៃម៉ានអាចគ្រប់គ្រងបានហើយយិនដែលពូកែក៏មិនអាចដឹងនៅរឿងអាកំបាំងសូម្បីតែនប៊ីស៊ូឡៃម៉ានស្លាប់ក៏អត់ដឹងដោយសារខ្លាចអត់ហ៊ានទៅចិត្តអត់ហ៊ានទៅក្បែរហើយនៅតែឃើញនប៊ីស៊ូឡៃម៉ាននៅនឹងមុខគឺអត់ដឹងថានប៊ីស៊ូឡៃម៉ានស្លាប់ទេអញ្ចឹងយិនអត់ដឹងនៅប្រការអាកំបាំងទេណាអ្នកដែលប្រើយិនដើម្បីដឹងពីប្រការកំបាំងទុះទាយវាជារឿងមួយបោកបញ្ឆោតតែប៉ុណ្ណោះដោយសារអល់ឡោះស៊ុបហានតាអាឡាបិទទ្វារមេឃមិនអាចឲ្យយិនឡើងទៅលើមិនអាចឲ្យឆៃតានឡើងទៅលើដើម្បីមើលនៅអ្វីដែលអល់ឡោះតាអាឡាសម្រេចនោះទេអញ្ចឹងហើយមានន័យថាសូម្បីតែមនុស្សធម្មតាណារឹតតែមិនអាចដឹងពីព័ត៌មាននៃប្រការកំបាំងនៅថ្ងៃខាងមុខទៀតផងអញ្ចឹងសូមយើងទាំងអស់គ្នានៅពេលណាដែលយើងដឹងរឿងឬក៏ពាក្យចចាមអារាមដែលនិយាយអំពីរឿងដែលកើតឡើងនៅថ្ងៃខាងមុខដូចជាព័ត៌មានដែលថាខែរ៉ាម៉ាដនចំថ្ងៃយំអាតអវលរ៉ាម៉ាដនចំថ្ងៃយំអាតពាក់កណ្ដាលខែរ៉ាម៉ាដនចំថ្ងៃយំអាតនឹងធ្វើឲ្យមានងងឹត7ថ្ងៃ7យប់លក្ខណៈនឹងជាព័ត៌មានคล้ายៗជាព័ត៌មានដែលយើងគិតទៅថាវាជារឿងអស់សំណើចបំផុតដែលមនុស្សណាដែលមនុស្សជាធម្មតាសោះអាចដឹងថាអល់ឡោះតាអាឡាឲ្យងឹត7ថ្ងៃ7យប់ដោយសារតែខែរ៉ាម៉ាដនចំថ្ងៃសុក្រចំថ្ងៃយំអាតចេះមួយអញ្ចឹងប្រសិនបើយើងមិនពិចារណាទីនោះគឺយើងនឹងចាញ់បោកឆៃតានណាយើងនឹងខូចអាគីដារបស់យើងណាយើងដឹងហើយថាប្រការអាកំបាំងគឺអល់ឡោះស៊ុបហានតាអាឡាជាអ្នកមានសិទ្ធិដឹងនៅរឿងអាកំបាំងគ្មាននរណាម្នាក់អាចប្រជែងជាមួយអល់ឡោះស៊ុបហានតាអាឡាទៅដឹងរឿងអាកំបាំងនៅថ្ងៃខាងមុខនោះទេណាពិសេសអល់ឡោះស៊ុបហានតាអាឡាមានប្រាប់នប៊ីសល្លឡោះអាឡៃហ៊ីវសឡាមមានប្រាប់ចឹងសួរថាតើយើងដឹងមកពីណាដឹងពីការគិតដឹងពីការសម័យហើយចេះតែនិយាយភូតកុហកតគ្នានោះហើយគឺជាការភូតកុហកដែលមានបាបកម្មដែលអល់ឡោះស៊ុបហានតាអាឡានឹងជំរះបញ្ជីនៅថ្ងៃគីយ៉ាម៉ាត់ខាងមុខហើយដូច្នេះតាមរយៈរឿងនេះយើងដឹងហើយថាសូម្បីតែយិនដែលមកលោកមួយដែលមានឥទ្ធិពលមិនអាចដឹងរឿងអាកំបាំងផងរឿងនប៊ីស៊ូឡៃម៉ានស្លាប់នៅមុខគាត់មិនដឹងផងចុះហេតុអ្វីបានជាយើងជឿថាមានមនុស្សដែលបើគិតទៅគឺមានឥទ្ធិពលមិនដល់អាឡាមយិនទេហើយចង់និយាយថាខ្សោយមនុស្សធម្មតាតែដឹងពីរឿងអាកំបាំងថ្ងៃខាងមុខកើតចេះអញ្ចឹងនេះគឺជាការទុះទាយដែលកុហកបោកប្រាស់ដែលយើងទាំងអស់គ្នាមិនអាចជឿបាននោះទេណាវាខុសអំពីគោលការណ៍និងគោលជំនឿរបស់អ៊ីស្លាមយើងយ៉ាបងប្អូនអ៊ីស្លាមទីគោរពសង្ឃឹមថារឿងទាំងពីរនេះគឺទោះបីជាយើងមានពេលនិយាយដោយខ្លីលក្ខណៈឆោះចោះតិចតួចក៏ប៉ុន្តែធ្វើឲ្យយើងដឹងថាដំណើររឿងរបស់នប៊ីអល់ឡោះដាវូដនិងស៊ូឡៃម៉ានពីអ្នកឧបកូនគឺជាអ្នកដែលមានអំណាចជាស្ដេចគ្រប់គ្រងហើយទោះបីជាមានស្ដេចជាមានអំណាចទោះបីជាគាត់ស្ដេចមានអំណាចគ្រប់គ្រង
លើប្រទេសគ្រប់គ្រងលើសัตว์លើមកលោកដទៃទៀតក៏ដោយក៏ប៉ុន្តែមិនភ្លេចការតៅបាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាមិនភ្លេចការអរគុណទៅចំពោះអល់ឡោះស៊ុបហានតាឡារាល់ពេលដែលគាត់ទទួលបាននៅលៀបសក្ការៈណាមួយតែងតែនឹកងារជគរអរគុណទៅចំពោះអល់ឡោះស៊ុបហានតាឡាមិនក្រអឺតកតមមិនវាយរឹកមិនអំនួតនោះឡើយនេះហើយគឺជាសិហ្វាត់ដែលយើងទាំងអស់គ្នាគួរយកគំរូតាមហើយយើងទាំងអស់គ្នាត្រូវតែមានគ្រប់គ្នាណាការដឹងគុណចំពោះអល់ឡោះស៊ុបហានតាឡាការនឹកនាទៅចំពោះអល់ឡោះស៊ុបហានតាឡាការខិតខំត្រឹមប្រែធ្វើអ៊ីបារ៉ាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាការបញ្ជានៅការតៅបាត់និងការអភ័យទោសចំពោះអល់ឡោះស៊ុបហានតាឡាគឺជាទូនីតិរបស់យើងក្នុងនាមយើងជាខ្ញុំរបស់អល់ឡោះស៊ុបហានតាឡាយកគំរូតាមបណ្ដារ៉ាស៊ូលនិងអម្បិយាអាឡៃហ៊ីមុសឡាតុវ៉ាសាឡាមដែលអល់ឡោះស៊ុបហានតាឡាបាននិទានរឿងក្នុងអល់កុរអានជាមេរៀនសម្រាប់យើងដើម្បីយើងយកគំរូតាមដើម្បីយើងយកធ្វើជាបទពិសោធន៍សម្រាប់ឆាកជីវិតរបស់យើងអល់ហាំឌុលីឡាសង្ឃឹមថាយើងទាំងអស់គ្នានឹងទទួលបាននូវប្រយោជន៍អំពីរឿងនេះហើយនឹងសូមទូអាពីអល់ឡោះស៊ុបហានតាឡាឲ្យអល់ឡោះស៊ុបហានតាឡាហ៊ីដាយ៉ាតៅហ្វីកឲ្យយើងទាំងអស់គ្នាបានយល់អំពីអ៊ីស្លាមបានបន្ថែមនូវអ៊ីម៉ានខិតខំធ្វើអ៊ីបារ៉ាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាពិសេសក្នុងខែរ៉ាម៉ាឌនហើយជាពិសេសក្នុងអំឡុងពេល10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌននេះដើម្បីយើងទទួលបាននូវតម្លៃដ៏ធំធេងអំពីខែរ៉ាម៉ាឌនដែលអល់ឡោះស៊ុបហានតាឡាប្រទានឲ្យយើងទាំងអស់គ្នាអាមីនយ៉ារ៉ាប់អាឡាមីនវ៉ាប៊ីលឡាហ៊ីតៅហ្វីកវ៉លហ៊ីដាយ៉ាវ៉ាស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍